បាទមួយពីរអូយស្រួលស្រួលពេញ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 កា អេតកាអស់ស្មារតីឲ្យពីរដៃទៀតក្រោមលើថែមពីរដៃទៀតហើយចូលស្ដាប់ថែមឆ្វេងអេតកាដួលទៅហើយអ្នកប្រឡងនេះគឺគោត្រូវបានយ៉ាងកណ្ដាលរាប់ហើយក៏ហោចុងក្រមមានឆ្នាំលហិតហោ ពួកគាត់បានគុំយ៉ាងកក់ក្ដៅហើយពួកគាត់បានផ្ដល់យោបល់យ៉ាងច្រើនបាទឥឡូវតោះលើកទៅទស្សនាការប្រកួតវិញម្ដងបាទទឹកទី1ចាប់ផ្ដើមហើយការប្រកួតនេះគឺ5ទឹកណាបងប្អូនបាទការប្រកួត5ទឹករវាងបង្គោលក្រហមពេជ្រសម្បត្តិជាមួយនឹងបង្គោលខៀវកីឡាករអេដហ្គាតូបារ៉េសបាទរបស់មេស៊ីកូមេស៊ីកូប៉ះកម្ពុជាបាទយូរយូរយើងឃើញមេស៊ីកូវាយម្ដងទេនេះគឺជាការប្រកួតទៅតាមខ្សែក្រវ៉ាត់មួយគ្រឿងដែរចាំមើលសិនទឹកឆ្វេងរបស់សម្បត្តិបាទអេដហ្គាអេដហ្គាតូបារ៉េសធាក់មកជើងស្ដាំទៅវិញបាទធាក់មកជើងស្ដាំមកម្សិលមិញថ្លឹងគីឡូរៀងស្ដើងស្ដើងទេប៉ុន្តែថ្ងៃនេះឡើងមកវិញលើសង្វៀនទៅពីរនាក់ដូចកស៊ូត្រាំព្រេងចឹងបាទមកឡើងរីករីកទៅពីរនាក់តែម្ដង ដូចរូបផ្សេងគ្នា បាទដូចគ្រូផ្សេងគាត់ពីរជើងរបស់អេដហ្គាគាត់ពីរជើងរបស់អេដហ្គាត្រឆ្វេងទៅវិញរបស់ពេជ្រសម្បត្តិបាទគាត់ជើងក្រោមអេដហ្គាសន្លឹងលើកខំថ្មិញឡើងមុខឡើងបងតែម្ដងបាទលើកឆ្វេងធាក់ស្នាមបោះមកជើងស្នាមមកវិញខុសរៀងលួតទាត់ក្រោមទាត់ក្រោមវិញដែរចូលវាយដៃទាត់ក្រោមរបស់អេដហ្គាបាទនៅវគ្គបុកដៃឬនៅនៅទៅស្ដាប់ឆ្វេងពីរដៃរបស់ក្បីព្រៃអេដហ្គាពីរដៃទៀតហើយរបស់ក្បីព្រៃអេដហ្គានៅចូលនឹងពីរដៃថែមទៀតសងបានដៃវិញអូយរឹងខ្លួនបន្តិចហើយរឹងខ្លួនបន្តិចរបស់អេដហ្គាបាទតែបន្តិចទេបន្តិចទេបាទគាត់ក្រោមរឿយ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 ពីអេដហ្គាតូបារ៉េសបាទរឿយរឿយបោះឆ្វេងស្ដាំឆ្វេងស្ដាំទឹកម្ចាស់ជើងគ្នាឆ្វេងមិនដៃបានល្អណាស់ពីពេជ្រសម្បត្តិធាក់ផងទៅវិញដែរ1 2 3ទឹកថែមមួយទៀតរបស់អេដហ្គាតូបារ៉េសពេជ្រសម្បត្តិដើរចូលតាមតាមរបៀបរបស់គាត់គឺដើរចូលមកហើយបាទ1 2ធាក់អូយ ស្រួលស្រួលពេញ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 កា អេតកាអស់ស្មារតីឲ្យពីរដៃទៀតក្រោមលើថែមពីរដៃទៀតហើយចូលស្ដាប់ថែមឆ្វេងអេតកាដួលទៅហើយអ្នកប្រឡងនេះគឺគោត្រូវបានយ៉ាងកណ្ដាលរាប់ហើយក៏ហោចុងក្រមមានឆ្នាំលហិតហោមកទៅទៅផងក្របីព្រៃបានជាស្ដេចពុកយ៉ាងសុខភពទៅលើអ្នកប្រឡងមកពីមេស៊ីកូឥឡូវជុំទៅមួយក្រោមលើជាកបាន បោះលួចថយបន្តិចវិញអេដហ្គាធាក់មកជើងបាទបានជើងរបស់អឺអ្នកអរិយចូលគៀកបោះជង្គង់ទៅឆ្វេងឆ្វេងទៅរិចបោះជង្គង់មកវិញដែរពីពេជ្រសម្បត្តិមានដូនដៃទៀតគឺមានបញ្ហាកើតឡើងទៀតហើយបាទឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិឆ្វេងស្ដាំតែទៀតឆ្វេងទៅទៀតអត់តែទៀតរបស់ពេជ្រសម្បត្តិលោតចូលទៅធាក់ទុកទាន់ថែមទៀតហើយមកកៃទៀតលើកនេះសកត់កៃចុះមកឲ្យអេដហ្គាតបបានដួលទៅលើកទី2អើយឈឺចុងច្រមុះបាក់ក្តោងច្រមុះហើយឬដឹងមិនអីទេមិនអីទេអញ្ចឹងសូមបន្តិចបាទជួថ្មិញអេដហ្គាគាត់មិនគាត់គាត់គាត់រៀងខ្លាំងបន្តិចគាត់មានអារម្មណ៍ថាច្រមុះរបស់គាត់មានបញ្ហាខ្លាំងឥឡូវនេះមានស្នាមលោហិតហូរមកច្រោកច្រោកហើយបាទកណ្ដាប់ដៃរបស់ពេជ្រសម្បត្តិគឺធ្វើឲ្យបងប្អូននៅទីនេះបាទបងប្អូននៅទីនេះអូយជាមកច្រើនមែនទេបាទគាត់រឿយរឿយគាត់រឿយរឿយត្រេះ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 ពេជ្រសម្បត្តិតាប់ទឹកជើងវិញបងម្ដាយម្ដាយម្នាក់ម្ដាយម្នាក់ដូនដៃទៀតហើយដូនដៃទៀតហើយទឹកជើងថែមសម្បត្តិចូលទៀតបីជួយតែក្តាប់ជួយក្តាប់ទៀតគឺផុតលើកនេះគឺផុតតាមមកជង្គង់បោះមកកែងថែមទៀតអូយផុតជង្គង់តែចូលកែងផុតជង្គង់តែចូលកែងឆ្វេងរៀងខ្លួនឆ្វេងស្ដាប់ឆ្វេងស្ដាប់ឆ្វេងស្ដាប់របស់ក្រុមអីព្រៃស្រីដៃពេជ្រសម្បត្តិអូយចុងចុងវិនាទីនៅក្នុងទឹកទី1បាទអេដហ្គាតូបានទុកជាប់ឬមិនជាប់ឆ្វេងស្ដាំពីដៃវិញមែនរបស់អេដហ្គាទៅលើសម្បត្តិសម្បត្តិទុកកូកោធាក់បបវិញអូបន្តដល់ក្នុងទឹកទី2ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់បាទក្នុងបេសកកម្មគ្រុឌគុណខ្មែរគ្រុឌគុណខ្មែរទៅកាន់ទឹកដីសហរដ្ឋអាមេរិកចូលទឹកទី2ស្ដាំឆ្វេងស្ដាំរបស់ពេជ្រសម្បត្តិអេដហ្គាតូបារ៉េសមុះនៅហូឈាមលើអូបីដៃរណារបស់អេដហ្គាចូលគៀកបៃខ្លីចូលគៀកបៃខ្លីខ្លីវិញហើយពីពេជ្រសម្បត្តិបាទរុញមុខចេញបន្តិចរលាស់មកបានទេរុញមុខចេញបន្តិចជង្គង់របស់អេដហ្គាជង្គង់ពេជ្រសម្បត្តិចាប់ក្រាប់ខ្នាប់ជាប់ដោះចេញមកវិញអាយយអេដហ្គានេះបាទនៅមានកម្លាំងពេញល្អណាស់ឆ្វេងស្ដាំឆ្វេងបីដៃគាត់កាត់មួយសិនក៏មិនដែររឿងអស់បន្តិចហើយពេជ្រសម្បត្តិគូបីស្ដាំទៀតហើយ បាទដេញតាមនឹងជួយស្ដាប់អូយលូមកម្ដាយនេះតម្រៃបាយកាជួយនេះល្អមែនតើអេដហ្គាបាទ ណែនល្អណាស់ណែនល្អណាស់អ្នកប្រដាល់មេស៊ីកូបាត់បង់ស្មារតីហើយ ក្របីព្រៃពេជ្រសម្បត្តិយកបានខ្សែក្រវ៉ាត់មួយគ្រឿង ដើរចូលជាបន្តទៀតពីពេជ្រសម្បត្តិគាត់បោះជង្គង់មកលូកចូលមកម្ដាយឆ្វេងឆ្វេងហើយជាយាមរិទ្ធរិទ្ធដេញតាមបោះជង្គង់កាត់ពីពេជ្រសម្បត្តិបោះជង្គង់ណែនតាន់តាន់ល្អមែនតើដេញតាមពីពេជ្រសម្បត្តិជាបន្តទៀតគប់កាយឲ្យស្ដាប់មួយពីពេជ្រសម្បត្តិបាទទាញមករុញបំដួលភីងតែម្ដងឯងដួលដួលបាទពេជ្រសម្បត្តិនៅបន្តរបៀបកាយរបស់ខ្លួនលូកចូលមកម្ដាយឆ្វេងបាទចំគុំគៀនចាប់សពទៀតបាទ Ladies and gentlemen, this fight comes to an end at 2 minutes 50 seconds of round 2. Your winner by knockout in the red corner, Pig San!